កេអាយុមកសកាត់អាយ៉ាត់មកសកេចូលរំបាននេះឆាចូលមករំចូលមករំជាមួយនឹងស្រីចាំអូនជាអ្នកបង្រៀនសមកុំទៅខ្វល់អីមកជម្រាបបែបនេះគឺអូនចូលចិត្តជាងគេ Style Hip Hop លេងជាមួយនឹងយីគេមកជម្រាបឥឡូវគេចិត្តចិត្តតកាយច្នៃយកបាត់ពីបុរាណរីមេកឲ្យតសម័យបើសិនជាខ្ញុំធ្វើខុសសូមមេត្តាអ្នកខាងតៃគឺជាខ្ញុំធ្វើបាត់នេះក៏មិនព្រៃប្របីណៃ